សួស្តីបងប្អូនទាំងគ្នាបងប្អូនទាំងគ្នាធ្លាប់ប្រើប្រាស់ជាមួយនឹង Honda Dream ប្រមាណឆ្នាំហើយហើយមានប្រវត្តិអីខ្លះជាមួយនឹងវាអាច comment នៅខាងក្រោមហើយថ្ងៃនេះខ្ញុំមកកម្មវិធីពិសេសរបស់ក្រុមហ៊ុន Honda គឺខួប25ឆ្នាំរបស់ក្រុមហ៊ុន Honda តែម្ដងដែលបានឈរជើងនៅស្រុកយើងហើយថ្ងៃនេះHonda គាត់មានអីពិសេសចែកជូនបងប្អូនទាំងគ្នាប្រហែលថ្ងៃមុនគាត់បានបញ្ចេញនៅ model ថ្មីគឺ2025ប៉ុន្តែថ្ងៃនេះគឺកាន់តែថ្មីទៀតហើយ special edition តែម្ដងអញ្ចឹងយើងទៅទស្សនាកម្មវិធីនៅខាងក្នុងទាំងគ្នាថាខាងក្នុងមានកម្មវិធីអីខ្លះមានអ្វីពិសេសខ្លះហើយអ្វីដែលសំខាន់គឺម៉ូដែលថ្មីទាំងឯងតោះចូលទៅខាងក្នុងរបស់យើងមកនេះបាទបងប្អូនអញ្ចឹងក្រុមហ៊ុន MCX គឺជាក្រុមហ៊ុននាំចូលនិងចែកចាយផ្ដាច់មុខនៅផលិតផល Honda ជាច្រើនប្រភេទដើម្បីបំពេញរាល់សេចក្តីត្រូវការរបស់អតិថិជននៅក្នុងព្រះរាជាណាចក្រកម្ពុជាដែលប្រកបដោយគុណភាពខ្ពស់និងបច្ចេកវិទ្យាឈានមុខគេមានដូចជាម៉ូតូ Honda រថយន្ត Honda និងម៉ាស៊ីនកសិឧស្សាហកម្ម Honda ដោយមានការគ្រប់គ្រងជាច្រើនពីសំណាក់អតិថិជនទូទាំងប្រទេសកម្ពុជាកាលពីព្រឹកថ្ងៃទី21ខែកញ្ញាឆ្នាំ2024នេះក្រុមហ៊ុន MCX បានរៀបចំនៅកម្មវិធីអបអរសាទរគម្រប់ខួប25ឆ្នាំដែលបានរៀបចំឡើងនៅការិយាល័យកណ្ដាលរបស់ខ្លួនដោយមានការចូលរួមពីថ្នាក់ដឹកនាំកំពូលកំពូលរបស់ក្រុមហ៊ុនមានដូចជាក្រុមហ៊ុន NCX Co Ltd ក្រុមហ៊ុន Honda Motor Co Ltd ក្រុមហ៊ុន ASEAN Honda Motor Co Ltd ក្នុងឱកាសប្រពៃពិធីនេះក្រុមហ៊ុន NCX ក៏បានផ្ដួចផ្ដើមជាយុទ្ធនាការបរិច្ចាគទៅដល់អង្គការស្ថាប័នជាច្រើនក្នុងប្រទេសកម្ពុជាដើម្បីចូលរួមចំណែកដល់ការលើកកម្ពស់ជីវភាពរបស់ប្រជាជនកម្ពុជារួមមានទី1ម៉ាស៊ីនកសិឧស្សាហកម្ម Honda គុណភាពខ្ពស់រួមមានម៉ាស៊ីនបូមទឹកនិងម៉ាស៊ីនកាត់ស្មៅសរុបចំនួន250គ្រឿងក្រោមគោលគំនិតយើងទាំងអស់គ្នាដើម្បីការរីកលូតលាស់ប្រកបដោយនិរន្តរភាពទី2មួកសុវត្ថិភាពចំនួន 2,500 មួកក្រោមគោលគំនិតយើងទាំងអស់គ្នាដើម្បីសុវត្ថិភាពក្នុងការធ្វើដំណើរទី3យុទ្ធនាការបរិច្ចាគឈាមដោយស្ម័គ្រចិត្តពីបុគ្គលិកក្រុមហ៊ុន NCX គ្រប់ជាន់ថ្នាក់តែម្ដងដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី26ខែកញ្ញាខាងមុខនេះហើយក្រោមគោលគំនិតយើងទាំងអស់គ្នាបរិច្ចាគឈាមសង្គ្រោះជីវិតទី4យុទ្ធនាការគៀងគរថវិការបរិច្ចាគ 25,000 រៀលក្នុងមួយគ្រឿងតាមរយៈការលក់ម៉ូតូ Honda គ្រប់សាខាតំណាងចែកចាយរបស់ក្រុមហ៊ុន NCX 25ខេត្តក្រុងទូទាំងរាជធានីខេត្តក្នុងព្រះរាជាណាចក្រកម្ពុជាក្នុងរយៈពេល25ថ្ងៃដើម្បីផ្តល់ថវិកាដល់ការព្យាបាលកុមារកម្ពុជាក្រោមគោលគំនិតយើងទាំងអស់គ្នាដើម្បីកុមារកម្ពុជាលោកបេនគៀស្រីឋានកូនប្រធានក្រុមហ៊ុន NCX បានលើកឡើងថាក្រុមហ៊ុនពិតជាអរគុណយ៉ាងខ្លាំងដល់ប្រជាជនកម្ពុជាដែលតែងតែផ្តល់ទំនុកចិត្តមកលើក្រុមហ៊ុនហើយបានបន្តដំណើរជាមួយខ្លួនអស់រយៈពេល25ឆ្នាំដែលចាក់គោវិស័យរបស់ក្រុមហ៊ុន NCX គឺដើម្បីនៅតែជាក្រុមហ៊ុនដែលផ្ដល់មធ្យោបាយធ្វើដំណើរឈានមុខគេបង្អស់និងក្លាយជាអាជីវកម្មដែលប្រជាជនកម្ពុជាពិតជាចង់បានអ្វីដែលគួរឲ្យចាប់អារម្មណ៍ជាងនេះទៅទៀតដើម្បីអបអរសាទរគម្រប់ខួប25ឆ្នាំនេះក្រុមហ៊ុន NCX ក៏បានបើកសម្ពោធនៅម៉ូតូ Honda Dream រចនាពិសេសដែលមានចំនួនត្រឹមតែ88គ្រឿងប៉ុណ្ណោះដោយមានការរំលេចទៅដោយការបង្ហាញពីប្រាសាទអង្គរវត្តនៅលើម៉ូតូឆ្លោះបញ្ចាំងពីមោទនភាពរបស់ប្រទេសកម្ពុជារួមជាមួយនឹងការរចនាលេខ25តំណាងឲ្យរយៈពេល25ឆ្នាំដែលក្រុមហ៊ុន NCX បានរួមដំណើរលើកកម្ពស់ជីវភាពប្រជាជនកម្ពុជាដូចនេះដើម្បីជាការអរគុណដល់ប្រជាជនកម្ពុជាក្រុមហ៊ុនក៏បានរៀបចំកម្មវិធីចែករង្វាន់ម៉ូតូ Honda Dream រចនាពិសេសចំនួន25គ្រឿងដល់អតិថិជនដែលបានទិញម៉ូតូ Honda Dream ស៊េរីថ្មីនៅគ្រប់តំណាងចែកចាយក្រុមហ៊ុន NCX ចាប់ពីថ្ងៃទី25ខែកញ្ញាឆ្នាំ2024ដល់ថ្ងៃទី25ខែមីនាឆ្នាំ2025សូមបញ្ជាក់ផងដែរថាម៉ូតូ Honda Dream រចនាពិសេសនេះมันមានដាក់លក់នៅលើទីផ្សារនោះទេសម្រាប់ព័ត៌មានបន្ថែមសូមរងចាំតាមដានតាមរយៈគេហទំព័រផ្លូវការរបស់ក្រុមហ៊ុន NCX គឺ Honda Cambodia NCX និងតាមបណ្ដាហាងចែកចាយរបស់ក្រុមហ៊ុន NCX ទូទាំងប្រទេសកម្ពុជា
សួស្តីបងប្អូនអ្នកនេះខ្ញុំជឿជាក់ថាបងប្អូនដែលបានទិញម៉ូតូពីក្រុមហ៊ុន Honda ហ្នឹងគឺអាចបានដឹងខ្លួនទេថាខ្លួនឯងបានទៅជួយលើស្ថាប័នផ្សេងៗហើយនឹងជាពិសេសគឺមន្ទីរពេទ្យគុណភាពអាចឹងដូចមួយហូលកម្មវិធីនេះបងប្អូនបានឃើញឬក៏បានដឹងស្រាប់ហើយថារាល់លុយដែលបងប្អូនបានទិញជាមួយនឹងម៉ូតូគ្រប់សេរីគ្រប់ model គឺបានជួយទៅកាន់មន្ទីរពេទ្យកុមារគឺគុណភាពអាចហើយនឹងស្ថាប័នផ្សេងៗតាមអង្គការផ្សេងៗអញ្ចឹងទៅអរគុណបងប្អូនទាំងអស់គ្នាជម្រាបលាជួបគ្នាវិញនៅវីដេអូក្រោយហើយកុំភ្លេចមកចូលរួមទិញម៉ូតូនៅក្រុមហ៊ុន Honda ទាំងអស់គ្នាដើម្បីបានជួយទៅមន្ទីរពេទ្យគុណភាពអាចហើយនឹងតាមស្ថាប័នអង្គការផ្សេងៗបាយបាយជួយឡាជិះសេះផងណា